ច័ន្ទរតនាថាប៉ះអ៊ីកូអាចនឹងមិនជាប់ទឹកទី3ទេហើយចង់រក្សាកំណត់ត្រាឈ្នះកីឡាករឥណ្ឌូនេស៊ីអ្នកគាំទ្របានដឹងហើយថាអ្នកលេងគុនចម្រុះឥណ្ឌូនេស៊ីអ៊ីកូរ៉ូនីសាពូត្រាកាលពីសប្តាហ៍មុនរូបគេបានប្រកាសចង់ជួបនឹងអ្នកលេងគុនចម្រុះលំដាប់លេខ1របស់កម្ពុជានោះគឺច័ន្ទរតនានៅលើឆាកប្រដាល់ពិភពលោក One Championship ការប្រកាសចង់ជួបរបស់កីឡាករឥណ្ឌូនេស៊ីរូបនេះគឺបង្កប់ឆន្ទៈ2យ៉ាងទី1រូបគេចង់សាកល្បងសមត្ថភាពឲ្យដឹងសខ្មៅដើម្បីខ្លាយខ្លួនជាកីឡាករឥណ្ឌូនេស៊ីដំបូងគេដែលអាចយកឈ្នះអ្នកលេងគុនចម្រុះដ៏ឆ្នើមរបស់កម្ពុជាច័ន្ទរតនានិងទី2រូបគេចង់សងសឹកឲ្យកីឡាករឥណ្ឌូនេស៊ី2នាក់ដែលធ្លាប់ចាញ់ច័ន្ទរតនាកាលពីពេលកន្លងទៅពេលនេះច័ន្ទរតនាដែលជាទូតសុឆន្ទៈរបស់សែលខាតបានឆ្លើយតបហើយដោយមានកម្លាំងចិត្តនឹងជឿជាក់ថែមទៀតផងប្រសិនបើ One Championship ពិតជាចង់រៀបចំឲ្យលោកជួបគ្នាលើសង្វៀនជាមួយនឹងកីឡាករឥណ្ឌូនេស៊ីរូបនេះពិតមែនច័ន្ទរតនាបានប្រាប់ក្រុមការងារ One ប្រចាំកម្ពុជាថាខ្ញុំរីករាយជួបអ៊ីកូរ៉ូនីខ្ញុំគិតថាគាត់ចង់សងសឹកឲ្យមិត្តរួមជាតិគាត់សមត្ថភាពរបស់គាត់គឺមិនចាញ់កីឡាករឥណ្ឌូនេស៊ី2នាក់ទេគឺ Agustin និង Abru Fernandez ដែលខ្ញុំធ្លាប់បានឈ្នះអ្វីដែលអ្នកលេងគុនចម្រុះរូបនេះចង់បានខ្លាំងសម្រាប់ជំនួបជាមួយនឹងរ៉ូនីគឺការរក្សាកំណត់ត្រារបស់ខ្លួនចានរតនាបានបញ្ជាក់ថាសម្រាប់ការប្រកួតមួយនេះខ្ញុំចង់បំផុតនោះគឺការរក្សាកំណត់ត្រាដែលមិនដែលចាញ់របស់ខ្ញុំតទល់នឹងកីឡាកររបស់ឥណ្ឌូនេស៊ីអ៊ីកូរ៉ូនីគឺជាកីឡាករម្នាក់ដែលមានបទពិសោធន៍ច្រើននៅលើសង្វៀនអន្តរជាតិនៅក្នុងចំណោម5ប្រកួតគឺឈ្នះ4និងចាញ់1នៅក្នុងនោះឈ្នះកីឡាករកម្ពុជាខុនស៊ីចាន់នៅក្នុងទឹកទី1និយាយពីសមត្ថភាពរបស់កីឡាកររូបនេះគឺគាត់ជំនាញក្រោមល្អជាងវៃឈូចានរតនាបានឲ្យដឹងបន្ថែមទៀតថាគាត់ល្អក្បាច់ក្រោមពេលមើលវីដេអូវៃចាស់ៗរបស់គាត់ខ្ញុំឃើញគាត់ល្អក្បាច់ក្រោមខ្ញុំត្រៀមខ្លួនទប់ទល់ជំនាញក្រោមរបស់គាត់ផ្អែកទៅតាមបទពិសោធន៍ដែលធ្លាប់ទទួលបានជ័យជំនះបានផ្ដល់ឲ្យតារាគុនខ្មែរកម្ពុជាច័ន្ទរតនាមានទំនុកចិត្តខ្ពស់ច័ន្ទរតនាបាននិយាយថាកន្លងមកខ្ញុំតែងតែឈ្នះដៃគូដែលមានជំនាញក្រោមខ្លាំងខ្លាំងដូច្នេះលើកនេះខ្ញុំជឿជាក់លើខ្លួនឯងនិយាយពីក្បាច់វៃឈូខ្ញុំមិនអាចមើលស្រាគាត់បាននោះទេពីព្រោះមិនទាន់សិក្សាពីគាត់បានច្បាស់នៅឡើយខ្ញុំនឹងផ្ដោតលើកម្លាំងស៊ូនិងក្បាច់ការពារកុំឲ្យគាត់បោកផ្ដួលបើខ្ញុំអាចទប់ទល់ជំនាញក្រោមរបស់គាត់បានខ្ញុំក្រោកឈរហើយចេញអាវុធគុនខ្មែរពេលសុថាតើច័ន្ទរតនាសង្ឃឹមថាឈ្នះអ៊ីកូទេកីឡាករកម្ពុជាវ័យ35ឆ្នាំបានឆ្លើយទាំងជឿជាក់ថាខ្ញុំអាចតែមិនច្បាស់ថាដោយសារបន្ទុកឬក៏សន្លប់នោះទេប៉ុន្តែយ៉ាងណាខ្ញុំគិតថាយើងទាំងពីរមិនជាប់ទឹកទី3ឡើយអ្វីដែលកាន់តែមានទំនុកចិត្តសម្រាប់កីឡាករកម្ពុជារូបនេះគឺរូបគាត់មិនទាន់ដែលចាញ់កីឡាករឥណ្ឌូនេស៊ីម្ដងណានោះឡើយដូច្នេះលើកនេះកាន់តែមានទំនុកចិត្តយកឈ្នះកីឡាករឥណ្ឌូនេស៊ីទឹកទី3បាន